សុទ្ធបានរងរឿងខាងកើតមិនព្រះត្រង់ប្រោប្រោទៀតឯកសិទ្ធិធំអូដំក្នុងរាជព្រះអង្គមានសន្តិភាពមានអង្គបើបាបឡងផិនលួចបន់ឡងមានតែសញ្ជ្រិតមិនអង្គត្រង់ជាធំហើយត្រង់ធ្វើការដឹកនាំដោយរិទ្ធិនំបងដែកនោះក៏ត្រង់ធំពេញសពលោកីវាទីធំក្រៃត្រង់ជាញាក្សត្រអើយមិនត្រង់មានជ័យរៀបត្រង់អើយពឹងផ្អើយហើយអើយតទល់ចំណាយក្នុងរាជដ៏ឋិតអើយមិនត្រង់មានជ័យរៀបត្រង់